ពិធីទេវតាប្រទានកាលពីម្សិលមិញហ្នឹងឯងបានឃើញហើយណាឃើញហើយឃើញហើយសត្វចម្លែកនោះវាគួរខ្លាចខ្លាំងណាអញ្ចឹងឯងថាទេវតាសិនជូនោះទេវតាសិនជូស្រីទៅជាសត្វចម្លែកឯងមើលចុះឪពុករបស់សត្វចម្លែកនោះទៅហើយទៅហើយហើយសំនៅចិត្តគេខ្លាំងពេកមិនល្អទេចេញមកគោះស្រីសត្វចម្លែកឯងចេញឲ្យឆ្ងាយពីភិញធិញទៅបងឆ្លៃអើហើយគឺជាគេអីអឺអើខ្ញុំនិយាយជាមួយឯងថ្លង់ទេអើកូនស្រីសត្វចម្លែកនោះគេបើសល់បិញវាធ្វើក្មួយរបស់ខ្ញុំភ័យលុះពលឹងរត់ផាស់កញ្ញាំទៅសារកូនស្រីអីហ្នឹងខ្ញុំនិយាយជាមួយឯងអាពុកសត្វចម្លែកអើនិយាយសម្ដីមនុស្សខ្លះផងទៅបាទនេះសើចម្លែកបែបនេះកាត់មកព្រាមគូតែសម្រាប់ចោលទុកវាបានការស្អីទៅអេសោកប្រាក់មកឯងយល់ទេហើយបើអត់ប្រាក់ទេយកកូនស្រីឯងមកឲ្យយើងនេះយើងទ្រាំទទួលអើយអាចក្រៃឯងនេះសពទាំងកណ្ដាស់ថ្ងៃហើយអីគួរឲ្យខ្លួនឯងស្វាងទៅចុះអោះមិនកំសាក់កំណំចេញក្រៅអីម្សិលមិញគឺមាននរណានៅកន្លែងកើតហេតុខ្លះបានឃើញអឺនរណាបានឃើញខ្ញុំដុតស៊ីអ៊ីងដែលផ្ទាល់ភ្នែកថ្ងៃនេះខ្ញុំកំពុងតែមានកំហឹងពេញខ្លួនហ៊ានហ៊ាននិយាយអាក្រក់អើយទៅឆ្ងាយទៅឆ្ងាយបើហ៊ាននិយាយអាក្រក់ពីកូនស្រីខ្ញុំមួយម៉ាត់ទៀតនោះចាំតែមើលអូយកំរោលចុះខ្លាំងមែនហ្នឹងអាកទៅទៅចិត្តហាត់នេះយិនអីទៅជិះហ៊ូទៅរកវិធីជួយឯងហីយ៉ាងម៉េចហ្នឹងខ្ញុំត្រូវឆាប់តាមយិនអីឲ្យទាន់ទៅបានបងស្រីអ៊ូយានអញ្ចឹងខ្ញុំជូនឯងត្រឹមនឹងចាស់អរគុណបងហើយបងអ៊ូយានទៅដល់ជើហួរជួបលោកតារបស់ខ្ញុំជួយប្រាប់គាត់ជំនួសខ្ញុំផងណាអញ្ចឹងឆាប់ទៅរកយិនអីចាស់ខ្ញុំលាហើយលោកម្ចាស់បេសកជនផ្លូវដែលលោកត្រឡប់ទៅស៊ីស៊ូវិញនោះគឺខុសផ្លូវហើយធ្វើរឿងអត់ប្រយោជន៍សមត្ថភាពរបស់គេនៅពេលនេះគឺចាំបាច់ឲ្យនាងមកការពារដែរមែនហើយតែរឿងសម្រាប់មនុស្សនេះគួរទៅទុកឲ្យខ្ញុំធ្វើចាស់ជីវិតថោកទាបសូម្បីតែខ្លួនឯងក៏មិនចេះថែរក្សាដែរyou
របស់ខ្លួនឯងទៅការពារសត្វចម្លែកជាខ្ញុំមិនអស់ចាស់យ៉ាងនេះទេក្រាន់តែទៅភ្នែកនឹងលោកតែប៉ុណ្ណោះម្ដងចឹងសម្ដែងលខោអ្នកខ្លះហានជួយស្រីស្អាតទេមិនអីទេលើកលែងឲ្យគេទេគេមិនមែនជាទេវតាសិនជូទៀតទេគ្រាន់តែជាក្មេងស្រីធម្មតាម្នាក់របស់ជនជាតិជាហួរម្នាក់តែប៉ុណ្ណោះមិនបានទេគេប្រកាសជាទេវតាសិនជូហើយព្រះអង្គក៏នៅតែជាព្រះអង្គដែរឯងវិញគឺជាមន្ត្រីដែលមានទួលដល់មកកាត់សັດចម្លែកឡើងប្រមាថដល់ទេវតាសិនជូបោកប្រាស់ដល់ព្រះអង្គទៀតហងឯងនឹងភិញធីក៏សិតដូចគ្នាត្រូវតែប្រហាជីវិតនឹងមានទោះគ្រប់ចំនួនទាំងអស់ដែលមិនអាចលើកលែងឲ្យបាននោះទីឯងគឺជាមនុស្សដែលមានទោះដូច្នេះត្រូវតែសម្លាប់ចោលនៅចំពោះមុខសិទ្ធិអំណាចផលប្រយោជន៍ការពិតគឺជារឿងតូចតាចទីការពិតរបស់អ្នកខ្លាំងទេពជាការពិតរបស់លោកនេះឯងនឹងទីចាំនិយាយទេអ្វីគឺជាការពិតកំឡុងរបស់ឯងតែម្នាក់អាចការពារភីងធីងបានអីទេសម្រាប់ពេសកជនទោះតែមួយកម្រិតទៀតហើយរាល់អំពើហិង្សារបស់ឯងនឹងក្លាយទៅជាទូកំហុសរបស់ភីងធីងដល់ពេលដែលកងទ័ពមកដល់នៅជីក្រុងភីងធីងហើយចាំមើលដល់ពេលនោះនឹងមានមនុស្សប្រមាណអ្នកដែលអាចរកការពិតរបស់ឯងបានឃើញទៀតអ៊ីងសៀវឯងនឹងមានឱកាសទៀតបើភីងធីងរួមដៃជាមួយនឹងស៊ីស៊ូខ្ញុំខ្ល้ายទៅជាអ្នកខ្លាំងរបស់ស៊ូឈွန်ច្បាស់ជាមិនអាចប៉ះពាល់បាននោះទេអ្នកខ្លាំងនៅស៊ូឈွန់អ្នកណាជាអ្នកខ្លាំងទៅតាំងពីបរានមកស៊ីស៊ូគឺតាំងខ្លួនជាទ័ពចំណិតរបស់រាជវង្សតែពាក្យសម្ដីរបស់លោកនៅថ្ងៃនេះតើទុកព្រះអង្គនៅឯណាទៅសុទ្ធតែជាការប្រមាថការប្រមាថស្អីទៅបើគុំតែមានស្ដេចអាយ៉ងបែបនេះអ៊ីងសៀវឯងមិននឹងហ៊ានដណ្ដើមអាមេរិកសម្បត្តិនៅក្នុងពិធីទេវតាប្រទានហើយមិននឹងអាចមានពាក្យសន្និនារបស់ពួកយើងក្នុងថ្ងៃនេះអ៊ីងសៀវឯងគិតឲ្យបានមកចាត់បន្តិចទៅនេះគឺជាឱកាសចុងក្រោយរបស់ឯងហើយនឹងភីងធីង